ចិញ្ចៀនវេតមន្តមានឪពុកជាអ្នកមានម្នាក់ឲ្យកូនប្រុសរបស់គាត់នៅកាក់មាសចំនួន300ដើម្បីឲ្យកូនធ្វើដំណើរជុំវិញពិភពលោកស្វែងរកជំនួយដែលជាជំនាញពិសេសរបស់ខ្លួនរ៉ូប៊ីនជាឈ្មោះកូនប្រុសម្នាក់នោះគាត់ក៏បានយកកាក់មាសទាំងអស់នោះឲ្យនិយាយលាឪពុករ៉ូប៊ីនមិនបានទៅដល់ណាឆ្ងាយទេនៅពេលដែលគាត់ដើរតាមផ្លូវជួបអ្នកចិញ្ចឹមសត្វដែលឆ្លោះគ្នាចំពោះសត្វឆ្កែមួយដែលគេមានបំណងចង់សម្លាប់វាសុំកុំសម្លាប់ឆ្កែនោះអីខ្ញុំនឹងផ្ដល់ឲ្យអ្នកដំណាំ100កាក់សម្រាប់វាការអង្វកររបស់បារោះវ័យក្មេងម្ដងហើយម្ដងទៀតគេក៏យល់ព្រមហើយបារោះវ័យក្មេងល្ងងនេះក៏បានយកឆ្កែបន្តដំណើរទៅមុខទៀតមិនយូរប៉ុន្មានគាត់ក៏បានជួបជាមួយមនុស្សមួយចំនួនដែលកំពុងទៅឆ្លោះប្រកែកគ្នាពីសត្វឆ្មាមួយទៀតពួកគេក៏ចង់សម្លាប់វាប៉ុន្តែខ្លះទៀតមិនបានធ្វើដូច្នេះអូសុំកុំសម្លាប់វាអីខ្ញុំនឹងឲ្យកាក់មាសចំនួន100ទៅពួកអ្នកណាមែនហើយពួកគេបានឲ្យសត្វឆ្មានោះទៅគាត់ភ្លាមភ្លាមរួចហើយក៏យកកាក់មាសនោះគាត់ក៏បានបន្តដំណើរទៅទៀតរហូតដល់ទៅដល់ភូមិមួយដែលមានអ្នកខ្លះឆ្លោះប្រកែកគ្នាពីរឿងសត្វពស់ដែលពួកគេទើបតែចាប់បានអ្នកខ្លះចង់សម្លាប់ប៉ុន្តែអ្នកខ្លះទៀតសុំមេត្តាកុំសម្លាប់សត្វពស់នោះអីខ្ញុំនឹងឲ្យកាក់មាសចំនួន100ទៅអ្នកណាជាការពិតណាស់ប្រជាជនបានយល់ព្រមហើយពិតជាសប្បាយរីករាយណាស់នៅពេលដែលគាត់មានមោទនភាពខ្លាចទៅជាម្ចាស់សត្វពស់សត្វឆ្កែនិងសត្វឆ្មារ៉ូប៊ីនក៏បានត្រឡប់ទៅផ្ទះវិញអីពិតជាល្ងង់ណាស់អីចាញ់បោកគេហើយឪពុករបស់គាត់បានលន់មាត់នៅពេលដែលគាត់បានដឹងពីរបៀបដែលកូនប្រុសរបស់គាត់បានខ្ជិលខ្ជិលលុយកាក់ទាំងអស់ដែលគាត់បានផ្ដល់ឲ្យទៅកូនរបស់គាត់ចេញទៅហើយទៅនៅក្នុងក្រោលគូរួចគិតពីកំហុសពិភពល្ងង់ខ្លៅរបស់ឯងទៅយើងមិនឲ្យឯងចូលផ្ទះយើងទៀតទេដូច្នេះបរោះវ័យក្មេងក៏បានចេញទៅរស់នៅក្នុងក្រោលគូជាមួយមិត្តភ័ក្តិរបស់គាត់គឺមានសត្វឆ្កែសត្វឆ្មានិងសត្វពស់សត្វទាំងអស់នេះគឺពិតជាស្រឡាញ់គាត់ខ្លាំងណាស់ថ្ងៃមួយសត្វពស់ក៏បាននិយាយទៅកាន់ម្ចាស់របស់វាថាខ្ញុំជាកូនប្រុសរបស់ស្ដេចពស់បាស៊ីលីថ្ងៃមួយពេលដែលខ្ញុំលូនចេញពីដីដើម្បីស្រូបយកខ្យល់អាកាសមានមនុស្សមួយចំនួនបានចាប់ខ្ញុំហើយចង់សម្លាប់ខ្ញុំប្រសិនបើអ្នកមិនបានមកជួយសង្គ្រោះខ្ញុំទេនោះឪពុកខ្ញុំពិតជារីករាយណាស់ដែលឃើញកូនប្រុសរបស់គាត់ត្រូវបានគេជួយសង្គ្រោះតើគាត់រស់នៅកន្លែងណាខ្ញុំចង់ឃើញគាត់បើសិនជាអាចនោះពិតជាល្អណាស់តើអ្នកមានឃើញភ្នំអូឡាំពុសដែរទេនៅខាងក្រោមនៃភ្នំនោះមានអណ្ដូងត្រជាក់ដ៏ស័ក្តិសិទ្ធិមួយប្រសិនបើលោកម្ចាស់ទៅជាមួយខ្ញុំហើយមុជចូលទៅក្នុងអណ្ដូងនោះយើងទាំងពីរនឹងទៅដល់ប្រទេសឪពុករបស់ខ្ញុំហើយអូគាត់ក៏ចង់ផ្ដល់រង្វាន់ដល់លោកម្ចាស់ដែរទោះជាយ៉ាងណាក៏ដោយប្រសិនបើគាត់សួរលោកម្ចាស់នៅអ្វីដែលលោកម្ចាស់ចង់បានលោកម្ចាស់ត្រូវឆ្លើយថាចង់បានចិញ្ចៀននៅដៃខាងស្ដាំរបស់គាត់នឹងឆ្នាំងហើយស្លាប់ព្រះដ៏ល្អរបស់គាត់ដែលមានជាមួយនឹងរបស់ទាំងនេះគឺជារបស់លោកម្ចាស់លោកម្ចាស់នឹងមិនត្រូវការអ្វីទាំងអស់ព្រោះចិញ្ចៀននោះគឺមានវេទមន្តលោកម្ចាស់ត្រូវនិយាយទៅកាន់វាហើយអ្វីដែលស្រស់ស្អាតនឹងបានផ្ដល់ឲ្យលោកម្ចាស់ហើយឆ្នាំងនឹងស្លាប់ព្រះនឹងផ្ដល់ឲ្យលោកម្ចាស់គ្រប់យ៉ាងនៅអាហារដែលកម្រហើយនឹងឆ្ងាញ់បំផុតសម្រាប់លោកម្ចាស់ដែលមានការចូលរួមពីសំណាក់សំឡាញ់ទាំងបីរបស់គាត់បរោះវ័យក្មេងនោះក៏បានដើរទៅអណ្ដូងហើយក៏រៀបចំលោតចូលទៅក្នុងដែលមានពស់នំផ្លែគាត់ក៏បានចេញបញ្ជាឲ្យសត្វឆ្កែនិងសត្វឆ្មារបស់គាត់ឲ្យនៅពីក្រោយនឹងការពារច្រកចូលនោះបរោះវ័យក្មេងនិងសត្វពស់ក៏បានចូលទៅដោយសុវត្ថិភាពដោយការមកដល់របស់ពួកគេត្រូវបានដឹងដោយស្ដេចពស់បាស៊ីលីព្រះអង្គក៏បានយាងទៅអបបត់របស់ទ្រង់ហើយស្វាគមន៍បរោះវ័យក្មេងនោះដែលបានមកអាណាចក្ររបស់សូមស្វាគមន៍មកកាន់ទឹកដីរបស់ពស់ណាបរោះវ័យក្មេងអ្នកបានជួយសង្គ្រោះជីវិតកូនប្រុសខ្ញុំហើយខ្ញុំពិតជាអរគុណខ្លាំងណាស់ឥឡូវនេះអ្វីដែលអ្នកចង់បានសូមស្នើមកខ្ញុំចុះហើយខ្ញុំនឹងផ្ដល់ជូនឲ្យអ្នកណាសូមអរប្រគល់ស្ដេចពស់បាស៊ីលីប៉ុន្តែខ្ញុំមិនចង់បានអ្វីជាថ្នូរវិញនោះទេវាជាកាតព្វកិច្ចដើម្បីជួយសង្គ្រោះដល់អ្នកក្រីក្រប្រសិនបើគាត់ជួបនឹងបញ្ហានោះ
អ្នកមិនត្រឹមតែជាមនុស្សចិត្តល្អប៉ុណ្ណោះទេថែមទាំងជាមនុស្សសុភាពរាបសារផងដែរវាជាការស្នើសុំរបស់ខ្ញុំអ្នកគួរតែនៅទីនេះបានច្រើនថ្ងៃទៀតបារោះវ័យក្មេងក៏បានស្នាក់នៅទីនោះអស់រយៈពេល2-3ថ្ងៃក្នុងអំឡុងពេលនោះគាត់ក៏បានទទួលចិញ្ចៀនខាងស្ដាំដៃរបស់ស្ដេចនិងឆ្នាំងព្រមទាំងលព្រាដោយការដឹងគុណដល់ខ្ពង់ខ្ពស់របស់ទ្រង់ចំពោះការដែលគាត់បានជួយបុត្ររបស់ទ្រង់ត្រឡប់មកវិញបន្ទាប់មកបារោះវ័យក្មេងបានត្រឡប់ទៅវិញនៅមករណ្ដំនោះគាត់ក៏បានឃើញសម្លាញ់ឆ្កែនិងឆ្មារបស់គាត់កំពុងតែរំចាំក្រោយមកពួកគេក៏បាននាំគ្នាដើរទៅមាត់ទន្លេដែលជាកន្លែងសម្រាប់ចិត្តត្រូវសារល្បងអំណាចចិញ្ចៀនឆ្នាំងនិងលព្រាវេទមន្តកូនប្រុសអ្នកជំនួញបាននិយាយទៅកាន់ចិញ្ចៀនហើយភ្លាមៗនោះផ្ទះដ៏ស្រស់ស្អាតនិងព្រះនាងដែលគួរឲ្យស្រឡាញ់ដែលមានសក់ពណ៌មាសបានបង្ហាញប្រភ័ក្រមិនយូរប៉ុន្មានគាត់ក៏បានរៀបការជាមួយព្រះនាងនោះពួកគេទាំងអស់គ្នាបានបង្កើតនគរផ្ទាល់ដែលជាកន្លែងដែលមនុស្សមិនមានការស្រេកឃ្លានដោយសារតែមានឆ្នាំងនិងលព្រាវេទមន្តម្ដងហើយម្ដងទៀតគាត់បានប្រើចិញ្ចៀនវេទមន្តជួយអ្នកឯទៀតនៅក្នុងអាណាចក្ររបស់គាត់ហើយពួកគេរស់នៅជាមួយគ្នាយ៉ាងរីករាយបំផុតជាមួយនឹងកាក់មាសចំនួន300តែប៉ុណ្ណោះដែលគាត់បានចំណាយដើម្បីជួយសង្គ្រោះមិត្តភ័ក្ដិរបស់គាត់ហើយគាត់ក៏បានទទួលសុភមង្គលនិងទ្រព្យសម្បត្តិយ៉ាងច្រើនត្រឡប់មកវិញដូច្នេះក្មេងៗទាំងអស់ការអប់រំនៃរឿងនេះគឺការធ្វើអំពើល្អតែងតែតបស្នងសងមកយើងវិញចប់តែប៉ុណ្ណេះប្រសិនបើលោកអ្នកចុចចិត្តមើលរឿងនេះសូមជួយចុច Like និង Subscribe ប៉ុស្តិ៍របស់យើងខ្ញុំរួចចុចរូបកណ្ដឹងដើម្បីទទួលបានរឿងថ្មីៗហើយសូមកុំភ្លេច Comment ផងណា